បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំចិន្តាថ្ងៃនេះយើងសិក្សាពាក្យ fun ហើយនិង funny fun and funny ពាក្យទាំងពីរនេះអ្នកសិក្សាភាសាអង់គ្លេសរបស់យើងមួយចំនួនគឺមានការយល់ច្រឡំហើយបងប្អូនរបស់យើងដែលកំពុងតែមើលវីដេអូនេះក៏អាចនឹងមានការយល់ច្រឡំផងដែរតែកុំបារម្ភយើងនឹងទៅរៀនប្រើពាក្យទាំងពីរនេះឲ្យបានត្រឹមត្រូវទាំងអស់គ្នាតោះ fun funny fun funny alright យើងចាប់ផ្ដើមជាមួយនឹងប្រយោគទាំង6នេះអូខេអ្នកនរគ្នាអានប្រយោគទាំង6នេះជាមួយខ្ញុំតោះ 1 learning English is fun learning English is fun okay 2 playing football is fun playing football is fun 3. We had so much fun at the party last night. We had so much fun at the party last night. 4. I hope you have a lot of fun at the beach. Okay. I hope you had a lot of fun at the beach. 5. It's not funny. Don't laugh. It's not funny. Don't laugh. Okay. 6. Jack told me a joke. It was very funny. Okay. Alright, fun, funny, funny. Okay. Alright អ្នកនរគ្នាពាក្យ fun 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 វាអាចជា adjective ឬក៏ជា noun អូខេអ្វីមួយដែល fun គឺធ្វើឲ្យយើង enjoy អូខេធ្វើឲ្យយើងសប្បាយធ្វើយើងចូលចិត្តធ្វើយើងរីករាយអូខេ fun ហើយ funny funny វាជា adjective វាជាគុណនាមអ្វីដែល funny គឺធ្វើឲ្យយើងសើច okay something that make you laugh or someone make you laugh all right funny okay funny all right អ្នកគ្នាមើលប្រយោគទី1 learning English is fun okay learning English is fun fun វាជា adjective okay ជាគុណនាម all right គុណនាមពណ៌នានាម okay learning English is funការសិក្សាភាសាអង់គ្លេសគឺ fun គឺសប្បាយ right គឺធ្វើឲ្យយើងសប្បាយ right ការសិក្សាភាសាអង់គ្លេសគឺសប្បាយ okay adjective describe noun okay អញ្ចឹងពាក្យ fun ពណ៌នាពីការរៀនភាសាអង់គ្លេស right 2 playing football is fun okay playing football is fun Fun is also an adjective. Okay, fun នេះក៏ជា adjective ដែរជាគុណនាមដែរ Okay ពណ៌នាពីការលេងបាល់ Okay ការលេងបាល់គឺ fun សប្បាយ right ការលេងបាល់គឺសប្បាយ 3. We had so much fun at the party last night. We had so much fun at the party last night. Fun នេះគឺជា noun. Okay គឺជានាម right fun ជានាមពួកយើងមានភាពសប្បាយរីករាយយ៉ាងខ្លាំងយ៉ាងច្រើនអូខេនៅ party នៅពិធីជប់លៀងកាលពីយប់មិញអូខេ We had so much fun at the party last night right fun is a noun 4 I hope you'll have a lot of fun at the beach I hope you have a lot of fun at the beach fun នេះគឺជា noun ដែរគឺជានាមដែរអូខេខ្ញុំសង្ឃឹមថាអ្នកនឹងមានភាពសប្បាយរីករាយច្រើនអូខេ at the beach នៅមាត់សមុទ្រអូខេនៅឆ្នេរសមុទ្រនៅមាត់សមុទ្រអូខេ it's a noun alright អញ្ចឹងពាក្យ fun វាអាចជាគុណនាមវាអាចជានាមអូខេគុណនាមឬក៏នាមហើយមានន័យថាបើអ្វីមួយដែល fun អូខេរបស់មួយដែល fun អីមួយដែល fun បានន័យថាវាធ្វើឲ្យយើង enjoy ធ្វើអ្វីមួយដែល fun គឺវាធ្វើឲ្យយើងសប្បាយចិត្ត
ធ្វើឲ្យយើង happy okay មកខាងក្រោម number 5 and number 6 it's not funny don't laugh it's not funny don't laugh okay funny is an adjective okay funny is an adjective ជាគុណនាម it's not funny don't laugh វាមានអីគួរចង់សើចទេ okay វាមានអីគួរចង់សើចទេកុំសើច alright it's not funny វាមានកំ pl ែងទេវាមានអីកំ pl ែងវាមានអីគួរចង់សើចទេកុំសើច okay Jack told me a joke Jack បានប្រាប់រឿងកំ pl ែងខ្ញុំមួយ it was very funnyវាគួរចង់សើចណាស់ alright very okay គួរចង់សើចណាស់វាគួរចង់សើចណាស់ right អញ្ចឹងភាពខុសគ្នារវាងfun and funny fun អាចជា adjective អាចជា noun ហើយអីដែល fun គឺធ្វើយើង happy ធ្វើយើង enjoy right ហើយចំណែកឯ funny ជាគុណនាមអ្វីដែលfunny គឺធ្វើយើងសើច right ធ្វើយើង laugh okay ហើយពាក្យ funny ក៏មានន័យថា strange ដែរ alright strange ចំឡែក okay ពាក្យ funny អាចមានន័យថា strange okay អ្នកនរគ្នាឥឡូវយើងទៅបន្តទៀតសិក្សាបន្ថែមយើងធ្វើលំហាត់ជាមួយគ្នាតោះ okay អ្នកនរគ្នាឥឡូវយើងបន្តទៀតជាមួយនឹង quiz ជាមួយនឹងលំហាត់បំពេញប្រយោគទាំងនេះជាមួយនឹងពាក្យ fun ហើយនឹង funny okay ទី1 playing a video game is fun okay playing a video game is fun ការលេង video game គឺសប្បាយ okay ការលេងgame គឺសប្បាយ right 2 do you know any jokes funny okay do you know any funny jokes តើអ្នកមានដឹងរឿងកំ pl ែងអីដែលគួរឲ្យចង់សើចអត់ទេ okay តើអ្នកមានដឹងរឿងកំ pl ែងអីមានចេះរឿងកំ pl ែងអីដែលគួរឲ្យចង់សើចដែរទេ okay 3 he is a guy everyone laughs when he speaks okay he is a funny guy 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 គាត់គឺជាមនុស្សម្នាក់ដែលចេះកំ pl ែង alright ដែលចេះធ្វើគេសើច everyone laughs when he speaks everyone laughs when he speaks មនុស្សគ្រប់គ្នាសើចនៅពេលដែលគាត់និយាយអញ្ចឹងពេលដែលគាត់និយាយគេសើចអញ្ចឹងគាត់គឺជា funny guy okay 4 it's no having to work on Sundays it's no fun okay it's no fun វាមានអីសប្បាយទេដែលត្រូវធ្វើការថ្ងៃអាទិត្យនោះ okay វាមានអីសប្បាយទេដែលយើងត្រូវធ្វើការថ្ងៃអាទិត្យនោះ right it's no fun having to work on Sunday okay ជាធម្មតា on Sunday យើងសម្រាកអញ្ចឹងណាប៉ុន្តែបើសិនជានៅ Sunday ហើយយើងនៅតែត្រូវធ្វើការ it's no fun okay 5 that's what is it I'm sure I left my keys here that's funny okay that's funny right funny កន្លែងនេះមិនបានន័យថាគួរចង់សើចទេ funny កន្លែងនេះគឺមានន័យថា strange ចម្លែក right ចម្លែក right strange that's funny អូចម្លែកមែន right វាចម្លែកណា alright ចម្លែកណា okay I'm sure I left my keys here
I'm sure I left my keys here ខ្ញុំច្បាស់ថាខ្ញុំបានទុកសោរបស់ខ្ញុំកន្លែងនេះអូខេចម្លែកមិនអត់ឃើញ alright that's funny that's strange អូខេវាចម្លែក right ចម្លែកដោយសារតែខ្ញុំច្បាស់ថាខ្ញុំបានទុកសោនៅកន្លែងហ្នឹងដល់ពេលអត់ឃើញ it's strange okay it's funny right វាមិនជារឿងឲ្យគួរឲ្យចង់សើចទេតែវារឿងចម្លែក it's strange it's weird alright okay អ្នកនរគ្នាមេរៀនរបស់យើងគឺចប់ហើយទៅដល់នឹងពាក្យ fun and funny right សង្ឃឹមថាអ្នកនរគ្នានឹងឈប់ confused ឈប់យល់ច្រឡំទៀតរវាងពាក្យ fun ហើយនិង funny alright អរគុណច្រើនអ្នកនរគ្នាកុំភ្លេចចុច like comment សូមចុច subscribe បើអ្នកនរគ្នាមិនទាន់បានចុច subscribe ពេលចុច subscribe កុំភ្លេចចុចរូបកណ្ដឹងដើម្បីទទួលបាន notification នៅពេលដែលខ្ញុំ upload វីដេអូនៅក្នុង YouTube channel របស់ខ្ញុំអរគុណច្រើនជម្រាបលាជួបអ្នកនរគ្នានៅក្នុងវីដេអូក្រោយៗទៀត